ក្រុមហ៊ុនអាកាសចរធំបំផុតនៅជប៉ុនកាលប្រាក់ចំណេញប្រចាំឆមាសទី1កប់ពពកស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃក្រុមហ៊ុនអាកាសចរធំបំផុតប្រចាំប្រទេសជប៉ុន Enna Holding បាននិយាយនៅថ្ងៃទី31ខែតុលានេះថាប្រាក់ចំណេញប្រចាំឆមាសទី1របស់ពួកគេកើនឡើងរហូតដល់4ដងក្រោយមានការកើនឡើងនៃអត្រាភ្ញៀវទេសចរបរទេសយោងតាមការចុះផ្សាយពីការទំព័ររ៉ូយទ័របានរាយការណ៍ថាប្រាក់ចំណេញប្រចាំឆមាសទី1របស់ក្រុមហ៊ុនជប៉ុនមានប្រមាណ140,000,000 yen ឬប្រហែល932,000 dollarsជាមួយគ្នានេះសារព័ត៌មាន The Japan Times ក៏បានចុះផ្សាយទៀតថាក្រុមហ៊ុន Enna Holding កំពុងរៀបចំផែនការថ្មីដែលអូសទាញភ្ញៀវទេសចរពីបណ្ដាប្រទេសនៅតំបន់អាស៊ានពោលត្រៀមបើកសេវាកម្មថ្មីនៅប្រទេសថៃជាមួយនឹងជើងហោះហើរមានតម្លៃសមរម្យជំរាបបន្ថែមទៀតថាតាមពីរដ្ឋាភិបាលជប៉ុនលុបចោលវិធានការទប់ស្កាត់ COVID-19 កំណត់ភ្ញៀវទេសចរដែលទៅកំសាន្តនៅទីនោះមានការកើនឡើងយ៉ាងឆាប់រហ័សស្របពេលតម្លៃលុយយ៉េនធ្លាក់ថ្លៃផងបានធ្វើឲ្យជប៉ុនក្លាយជាគោលដៅទេសចរដ៏គួរឲ្យទាក់ទាញបំផុតមួយនាពេលបច្ចុប្បន្នស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃ